បាទជំរាបសួរពុកម៉ែបងប្អូនគ្នាបាទឥឡូវខ្ញុំមកបាត់ទូទៀតអីបាទថ្ងៃនេះតម្លាក់40គ្រឿងជាងបាទទីលានតម្លាក់ទូនៅសាឡានបាទហើយថ្ងៃនេះមិនដឹងថាមានតម្លាក់ឡានអីខ្លះបាទឥឡូវខ្ញុំមកថតបាទដាក់ក្នុង YouTube ទៀតអីបងប្អូនបាទបងប្អូនចង់ឃើញវីដេអូច្បាស់ច្បាស់ 4K បងប្អូនអាចមើលនៅក្នុង YouTube បានបាទYouTube ដាក់ក្នុង description Facebook បាទ แล้วខ្ញុំមកដល់ហើយបងប្អូនបាទអានទៀតប្រូការងារបងតម្លាក់បាន fucker ហើយបងទូអានោះសូន7 08អិនពណ៌សសកំម៉ៃអានេះកម្មវិធី live របស់ Spins មកមកអឺក៏ໄວໄວស្បាត់តែអឺបុគ្គលិកអឺខ្ចីបណ្តែមុខចាស់ អូខេ ចាស់បាទបងប្អូនគ្នាបាទមកគឺនេះព្រោះប្រែមបងប្អូនបាទអឺមើលរៀងទៅបាទចាប់ពីឆ្នាំ017ឡើងបងប្អូនបាទអូខេបងប្អូនអឺបាទបងប្អូនគ្នាមកគឺនេះប្រែមដែរបងប្អូនបាទអូអានេះកាត់មុខគឺជុលហើយបងប្អូនបាទជុលដល់ធុងទឹកបងប្អូននេះដល់ធុងទឹកបាទដល់ភ្នំលើបាទតែសាស៊ីដូចជាអត់អីនេះសាស៊ីឯងបាទដបូលដបូលកំប៉ិតមុខបន្តិចបាទនេះពណ៌ក្រហមបាទក្រហមឆេះតែម្ដងបងប្អូនបាទវ៉ាវសោនៅបាទអានេះក្រង់16.11អ៊ីងបងប្អូនបាទពណ៌ក្រហមក្នុងខ្មៅបាទផ្ទុះពូមកអីចុចបុកផ្ទុះពូមកអីផ្ទុះពូជាកោតបងសោនេះមួយទៀតបាទអូនេះកាងវានៅមុខកាងកាងមុខនៅក្នុងបាទជាគៀង ណាគេដើរមកហើយតន់ឃើញមក បាទបងប្អូនគ្នាបាទថ្ងៃនេះអូមានផេះមានក្រហមបងប្អូនហើយបាទឡានស្អាតស្អាតមែនតើបាទថ្ងៃនេះស្អាតស្អាតណាស់បងប្អូនហើយបាទអែមអាតម្លាក់ទូផ្សារនេះស្អាតស្អាតណាស់បាទ07 08ក៏ស្អាតស្អាតដែរបាទស្អាតស្អាតមែនតើបាទអឺបងប្អូនគ្នាបាទតម្លាក់មួយឈុតនេះប្រែមច្រើនមែនតើបាទនេះប្រែមពណ៌ប្រផេះនេះប្រែមពណ៌សបាទនេះពណ៌ក្រហមបាទអានោះពណ៌បាទប្រាក់បងប្អូនបាទអានេះប្រាក់ចង់បែកទៅស៊ីម៉ង់បងប្អូនបាទហើយសម្រាប់មួយគ្រឿងនេះពណ៌សបងប្អូនបាទអឺមួយឈុតនេះតម្លាក់ប្រែមច្រើនមែនតើបងប្អូនបាទប្រែមចូល5 6គ្រឿង10គ្រឿងនៅក្នុងទូទៀតបាទហើយបច្ចុប្បន្នបាទ បានចេញមក ប្រាំរៀងអឺតម្លៃធូរតែគ្រឿងថ្លៃបងប្អូនបាទអញ្ចឹងបាទគេចាប់ផ្ដើមយកប្រែមកហើយបាទរៀបចំឲ្យតម្លៃ20ស្ដើង20ស្ដើងគេអឺគេមើលប្រែមហើយបាទវាស្រួលបើកបរកំពតបាទទំនើបបាទស៊ីសាំងតិច100គីឡូស៊ី3លីត្រហ្នឹងបងប្អូនបាទសាកថ្មមកពេញបូកជាមួយសាំងជីបាន800គីឡូបងប្អូនបាទ800គីឡូបាទនេះកម្មវិធីបាទផុកលីសកំពុងតែលើកចាប់កង់បងប្អូនបាទ គឺនេះឆ្នាំ012ឡើងបងប្អូនបាទពណ៌ផេះបាទអូ data ស្អាតមកគេអូ option 4ទៀតបងប្អូនបាទអឺឆ្នាំ012 13បងប្អូនបាទក្នុងបាទសដោះគោបាទ option 4អូគឺស្អាតបងប្អូនបាទអែមអែមអែមមកគេអាមកគ្រឿងនេះអឺឡានធ្លាក់កាងមកទៀតអីចុះមកសំបីតែទឹកស្អោអត់ទឹកបាញ់កញ្ចក់ក៏អែមនេះពណ៌អែម ទឹកបាញ់ចប់ ទឹកបាញ់កញ្ចក់ ចុះទឹកណាទឹក អានេះទឹកទឹកម៉ាស៊ីនហើយបាទអានេះទឹកម៉ាស៊ីនអានេះទឹកអឺស្អំអាំងផ្ទះហើយទឹកពីរហ្នឹងគឺយើងអាចប្រើទឹកតែមួយបានហើយនេះពេញប្រាំងបាទ ចិត្តបាយថាបាត់ទឹកមួយណាបាញ់ណាទៅ បាត់ទឹកហ្នឹងទឹកហ្នឹងហ្នឹងទឹកហ្នឹងហើយអានេះទឹកបាញ់កញ្ចក់ឯងយើងចាក់ឲ្យនេះវាហូរវាហូរមកដល់នេះមកហើយមួយគ្រឿងនេះស្អាតបើគេឡានអត់មាន អឺប៉ះពីអីខ្លាំងទេណា ដកកាង ដោះដោះខាងចេញស្អាតមែនតើសាក់ស៊ីមុខបាទធំទឹកបាទអានោះមែនអាហ្នឹងមានអីទៀតវាខ្វេះខ្វៀវគ្រឿងក្នុងវាឯងមកគ្រឿងនេះ option 4ដែរនេះបងប្អូនខាងក្នុងប្រផេះបាទបែកស៊ីនប្រផេះស្អាតមែនតើ បាទចឹងបងប្អូនគាត់ត្រូវការ013ណាបាទ013 option 4បាទយើងជួបទូទូទេបាទបាទ013 option 4តម្លៃលើគឺ16900បងណាបាទទីនេះខ្លួនទីសិនបងប្អូនចឹងបងប្អូនគាត់ពេលចាប់រកអត់ធ្វើបានបាទ013 option 4តម្លៃលើគឺបាទ16900បងណាបាទអាចបងរួមបានបាទរួមសុខបានដែរបាទយើងអាចទៅជួយនឹងការការងាររបស់ចាស់បានបានបាទបងប្អូនរបស់ការយកទៅរៀបចំខ្លួនឯង OK បងឲ្យបងប្អូនបាទកាលណាក៏ចង់រៀបចំជំនួសឈ្មោះបានដែរបាទគឺមានតម្លៃផ្សេងបាទរៀបចំមកណាបាទតម្លៃផ្សេងយើងរៀបចំមកតែពីលើបាទតែបើតរៀបចំទេយើងរៀបជូនបងប្អូនត្រឹមតែបាទ16900ទេបាទតម្លៃនេះយើងអាចចរចាបានជូនថែមទៀតបាទយើងចរបានទីទូទីទូទេបងណាបាទចូល13យកសិនខ្លួនតម្លៃលក់ទេបាទ16900បាទដល់ពេលចិត្តអាចមើលបានបាទអាចចាប់รับអាចមើលបានបាទ បាទបងប្អូនគ្នាគឺនេះ13 option 4បាទពណ៌ប្រផេះបាទក្នុងប្រផេះបាទ data ឡានមូលបាទកាងមុខនោះគឺគេដោះចេញទេបងប្អូនបាទអឺតិចតួចតិចតួចបាទយើងអាចតោនស្ងួតអីឡើងវិញបានបាទក្លុកម៉ាស៊ីនវិញកប់បងប្អូនបាទនេះក្លុកម៉ាស៊ីនបាទឡានពងឆេះបងប្អូនបាទឡានពងឆេះបាទបាទឡាន run and drive បាទអែមបងប្អូនបាទគ្រឿងនេះបាទបងប្អូនតោនស្ងួតទ្វារបាទតែកន្លែងនេះដឹងឲ្យជួសទៅឆ្នាំអីបងប្អូនបាទវាបាទប៉ះតិចតួចតិចតួចអាចតោនស្ងួតបានទុកបាទ បរិយ option 2បាទយើងលើកជុំបងប្អូនទូទូទៀតណាបងណាបាទវគ្គនេះសិនទូទូបាទ013បាទ013 option 2ពណ៌សៃបរិយបាទ013 option 2ពណ៌សៃបរិយបងណាបាទយើងលើកជុំបងប្អូនបាទ15500បាទ013បាទ option 2តម្លៃលើគេបាទ15500បាទពីចរចាបានថែមទៀតបងណាបាទបងនេះបងស្អាតបាទបងប្អូនគាត់មកមើលបាទសើតែអត់ត្រូវទេអាចមើលក្នុងថ្ងៃនេះតែត្រូវបាទទិញម្នាក់មួយម្នាក់មួយបានបងណាបាទពីរួចបានបានទីតម្លៃល្អមែនតើបាទមកវគ្គមុនវគ្គមុនបងសិនអត់7ជាងបាទតែនេះយើង ពណ៌កាច់បងប្អូនណាគេហៅពណ៌កាច់បាទ013 option 2បាទកន្លែងនៅក្នុងហ្នឹងបាទអែមបងប្អូនមួយគ្រឿងនេះបាទ option 2តម្លៃក៏ធូរដែរ15ជាងឯងបងប្អូនបាទរៀបចំបាទបើពូលាងម៉ាស៊ីននៃសបែកពូកបាទឡានមូលយើងតោនស្ងួតកន្លែងកប៉ិតតិចតួចតិចតួចបាទឡានក្លុកម៉ាស៊ីនអែមបាទអត់មានឆេះទេបងប្អូនបាទស្អាតបាទ មកគឺបាក់មួយជើង បាទបងប្អូនគ្នាប្រែម៉ោមគ្រូទៀតទេបងប្អូនបាទអឺគ្រូនេះពណ៌ប្រផេះបាទប៉ះតែកាំងមុខបន្តិចទេបាទនេះទៅតាមនៅពេលបាទនេះបាទ option វាអឺ advance បងប្អូនបាទវាមាន slide counter បងប្អូនមាន slide counter អេក្រង់16.11អ៊ីងបាទមាន file charge បាទ Bluetooth ដៃកូដ radar ចាប់កន្លង sensor ល្បឿនបាទបងប្អូនកដៅកៅអីជាកូដបាទអែមបងប្អូនបាទអានេះអឺ auto parking បាទគឺនេះមានអស់ហើយបាទអត់ចឹងបាទមានអស់ហើយមកគ្រឿងនេះមានអស់ហើយបាទបាទសបកកង់មិនចេះបាទបងប្អូនគ្នាមកគ្រឿងនេះពណ៌ខ្មៅបងប្អូនមាន10000ទិញបានជិះបងប្អូនរៀបចំអស់ប្រហែលជាខ្ទង់500តាម15500ចុះបាទឡានមូលអញ្ចឹងរៀបចំមកដល់ច្រើនបាទតម្លៃ10000គត់បងប្អូនពណ៌ខ្មៅឆ្នាំ09បងប្អូនបាទ option បាទ half full បាទហើយខាងក្នុងអីគឺស្អាតមែនតើបងប្អូនបាទ09នេះដូចគេអត់ជិះទេបងប្អូនបាទនេះកម្មញ៉ៃវានៅស្អាតសាច់ជយនៅស្អាតអត់មានប្រឡាក់អត់មានឆ្កុតដាច់អលាត់អីទេបងប្អូនបាទស្អាតមែនតើរឿងនេះបាទបងប្អូនគ្នាឥឡូវយើងធ្លាក់ទូបាទអស់ហើយបាទនៅសល់តែអូសចេញមកគ្រឿងទៀតចេញពីទូយើងខ្ញុំក៏បាទឆ្លៀតមកក្រាស់វិញបងប្អូនអញ្ចឹងបងប្អូនដែលមានចំណាប់អារម្មណ៍បាទទៅលើឡានបាទប្រភេទ Prius បាទប្រភេទ NX 200T បាទ បងប្អូនចង់បង់រំលោះបាទទិញលុយសុទ្ធអីបងប្អូនអាចអញ្ជើញមកការ៉ាស់រដ្ឋាផ្សារឡានបានបាទអឺទីតាំងនៅស្ថិតប្រយផ្លូវលោកអញ្ញាម៉ុងរិទ្ធីបាទហើយបើសិនជាបងប្អូនចង់បង់រំលោះបាទជាមួយការ៉ាស់ផ្ទាល់បាទបច្ចុប្បន្នបងប្អូនចូលរួមតែបាទអឺ4000នេះបងប្អូនអាចសិក្សាបង់រំលោះផ្ទាល់ជាមួយការ៉ាស់រដ្ឋាផ្សារឡានបានហើយបាទឯកសារសុំសភៅកសាអត្តសញ្ញាណប័ណ្ណបាទហើយបងប្អូននៅខេត្តក៏អាចសិក្សាបង់រំលោះបាននៅភ្នំពេញក៏អាចសិក្សាបង់រំលោះបានដែរបាទអត់ចេះ CC បងប្អូនបាទរយៈពេលបង់រំលោះបានរហូតដល់6ឆ្នាំបងប្អូនឡើងដល់ប្រៃដើមសេរីអញ្ចឹងបងប្អូនមានចំណាប់អារម្មណ៍ទៅលើឡានសាងឬក៏ឡានរៀបចំហើយបងប្អូនអាចទំនាក់ទំនងខ្ញុំបានបាទអរគុណ។